សេះអរគុណដល់លោកគ្រូអាចារ្យនិងលោកគ្រូមហាជាអធិបតីបាទមកទៀតឲ្យទៀនហើយបាទបាទស្លូតណាស់ម៉ែជំរាបសួរនេះណាអរគុណច្រើនដាក់ដៃចុះចុះបាទជំរាបសួរអ្នកអំដងសងខាងផងនេះជំរាបសួរអស់ឲ្យយើងចាំនិយាយការងារអ្នកកំដរខាងកូនកំមុំផ្នែកទូចទូចដល់ហើយណាដឹងកាលដល់គូគេទេផ្នែកទូចទូចចេះមើលមើលផ្នែកអស់មើលផ្នែកអឺអស់បើកប្រេងងើបតែចើមព្រះអត់មកហ្នឹងឯអ្នកកំដរខាងកូនកំឡោះក៏ល្អល្អដែរស្អាតស្អាតណាស់ស្ទើរតែអ្នករៀនអ្នកអត់មានភ្លេងញាក់ញាក់មិនជើងញាក់ចាំភ្លេងអាភ្លេងលេងឲ្យគាត់រាំមួយមើលអេសុខសบายដល់ហើយពូនោះសុខសบายខ្លាំងហ่ะស្អាតស្អាតទៀតហ្នឹងអីមើលពូក៏ដាល់នោះព្រះតែអ្នកមានប៉ុនហ្នឹងមើលភក្ត្រាដូចព្រះយូឡាយស្អាតអញ្ញឹមមកស្រស់រំភើបណាស់ម៉ែហើយម៉ែថ្ងៃនេះមកចូលរួមខ្ញុំមហាកិត្តិយសរបស់ខ្ញុំបាទគឺថាវត្តមានអាដាមលោកជំទាវបាទពុកម៉ែបងប្អូនអ៊ំពូមីងបាទញាតិមិត្តជិតឆ្ងាយជាពិសេសមានការចូលរួមពីភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិបាទនៅខាងនេះបាទភ្ញៀវអន្តរជាតិរៀបសួរ Hello អីទេបាទមកពីខាងណាទៀតអត់មានមកពីចិនទេណាម៉ាអូទ្រីសមែនណាអូមកពីខាងប្រទេសអូទ្រីសបាទអញ្ចឹងបានពូនសក់ដូចអូត្រេសដែរនោះអរគុណច្រើន I love you I love you Cambodia អូត្រេសអត់ចិនទេ No ចិនយានតែមិញពូខាងណាទេមិញមកសុំខ្ញុំថតក្បាលពូរឹងកប៉ោងអីសបានថតអពោះប្រាប់ថាខ្ញុំចិនតាប្រាប់ខ្ញុំអញ្ចឹងបើតែគាត់ថាគាត់ចិនអត់ទេគាត់ចិននៅខ្មែរទេបាទសំខាន់យើងការពារទៅអ្នកម្ដាយណោះបាទសុខភាពខ្លួនឯងសុខភាពខ្លួនឯងហើយឃើញថាចូលមកដល់រោងជ័យម៉ែហើយមានអារម្មណ៍ថាតិចតិចុំខ្លាំងណាស់ម៉ែតិចទេម៉ែបាទតិចខ្លាំងណាស់បើមិនតិចមិនទៀតម៉ែបើមិនសិនតិចឡើងចង់50គ្រឿងហ្នឹងដាក់ឡើងតិចតិចុំហើយឃើញថាអ្នកម្ដាយអ្នកម្ដាយស្លៀកពាក់ទៅតាមតម្រងប្រពៃណីបុរាណស្អាតសំសួនណាស់ម៉ែហើយស្អាតស្អាតមែនអ្នកម្ដាយស្អាតណាស់ទៀតព្រះហើយដូចតែ8 10ហ៎ម៉ែណាបាទអង្គុយឡើងសុភាពហើយថ្ងៃនេះខ្ញុំបាននីគ្រឿនគេថាបានការអនុត់ឆ្លាញ់ពីលោកឪពុកអ្នកម្ដាយប៉ាម៉ាក់ទាំងសងខាងបានមកចូលរួមបាទសិនអ្នកមាននិស័យហ៎ម៉ែអើយបានចូលមកហ្នឹងអត់មាននិស័យអត់បានមកទេហើយមុននឹងមាននិស័យគេថាបានតអ្នកតនងបងស្រីខាងណាទេទៀនតែតមុនគេនោះអូយតែទៅសួរនាំប្រាប់លេខប្រាប់កើតប្រាប់ផ្លូវប្រាប់ផ្លង់ប្រាប់ថ្ងៃប្រាប់ខែនិយាយថ្លៃគ្នាតថ្លៃគ្នា3ថ្ងៃហើយសួរថាបងឯងហ្នឹងម្ចាស់ដើមការមែនអត់ទេបងអ្នកចិត្តខាងទេអូយអ្នកចិត្តខាងតថ្លៃយ៉ាងនេះនេះហើយយ៉ាងនេះហើយអឺនេះនេះយូយតថ្លៃឡើង3ថ្ងៃហើយអ្នកចិត្តខាងទេត្រូវត្រូវជាម៉េចដែរបងអ៊ំអូអ៊ំស្រីដើម្បីតែក្មួយគ្នាអូនដើម្បីតែក្មួយអ៊ំជាយាមគ្រប់បែបគ្រប់យ៉ាងតំណតំណងការងារគាត់ត្រាប់ដល់ទាំងអស់ហើយមុនថ្ងៃកម្មវិធីប្រហែលថ្ងៃហ្នឹងបងតេតដែរដែរបងព្រះហើយអត់បានដេកទេ
ខ្លាចយើងភ្លេចថ្ងៃខ្លាចភ្លេចទេរំលឹកមួយថ្ងៃ3ដងព្រលឹមឡើងបាយហើយមកសាថ្ងៃបាយហើយមកសាទៀតអូនណាភ្លេងថ្ងៃទី11ណាអូនណាព្រឹកល្ងាចហើយកម្មវិធីជើងពេលល្ងាចនៅព្រីមៀរអញ្ចឹងបងបាទល្ងាចបាយហើយទេមកសាទៀតហើយជួងកាងថ្ងៃណាខ្លះម៉ោង4ល្មើទេមកសាទៀតនេះស្រឡាញ់ក្មួយស្រឡាញ់ខ្លាំងដល់ថ្នាក់ហ្នឹងស្រឡាញ់ខ្លាំងណាស់ទៀតហើយឯក្មួយដល់ពេលអញ្ចឹងគោរពស្រឡាញ់អ៊ំអត់ទេបាទអ៊ំល្អណាស់អរគុណច្រើនបងដែលបានការគ្រប់គ្រងអាណិតស្រឡាញ់អ្នកសិល្បៈហើយជំរាបសួរម្ដងទៀតទៀតឃើញថាស្រស់ស្អាតដូចគ្នាប៉ិនមើលអូនកូនក្រមុំឲ្យអូនអ្នកកំដរដូចបងប្អូនហ្នឹងណាមែនភ្នែកហ្នឹងបាទដូនមួយមាត់ភ្នែកដូចគ្នាស្អាតណាស់ទៀតណាយទៅសាលកូនកំឡោះបានភរិយាស្រស់ស្អាតភក្ត្រាឡង់ភូផង់ដូចវងខែស្រស់ស្អាតណាស់ហើយសบายចិត្តខ្លាំងណាស់ពូអំបាសบายចិត្តនិយាយតង់អង់គ្លេសនេះណាបាក់ចិត្តខ្លាំងមើលណារំភើបទេរីករាយទេទាំងអស់ហ្មងជិលជិលឲ្យគេសួរច្រើនអីស្រឡាញ់ភរិយាខ្លាំងណាស់ពូទំហំនៃការស្រឡាញ់ប៉ុណ្ណាដែររាប់អត់អត់ទេអូចឹងដូចពូអត់នៅស្រុកខ្មែរទៅហ៎អូគាត់ធំនៅអឺរ៉ុបអឺរ៉ុបនៅណាបាទអូនៅអូស្ត្រីអូទ្រីសអូទ្រីសអូទ្រីសអារត់គុកគុកគុកនោះអញ្ចឹងបានគាត់និយាយខ្មែរអត់សូវច្បាស់ប៉ុន្តែនិយាយខ្មែរបានច្រើនស្ដាប់យល់និយាយបានខ្លះខ្លះជេរបានខ្លះខ្លះហេបាអរគុណច្រើនជុកខាងភរិយារំភើបចិត្តខ្លាំងដែរអូនរំភើបសប្បាយចិត្តខ្លាំងបានស្វាមីល្អប្តីល្អហើយគាត់សុភាពរៀបសារល្អទេអូនសុភាពជាងខ្លួនឯងទៀតអូយដឹងនេះណាគេរកតែប្តីក្លាហានជាងប្រពន្ធឯនេះប្តីសុភាពជាងប្រពន្ធទៀតតិចបែដែរហ្នឹងសុភាពវិញចូលបែដែរហ្នឹងណាអត់ទេបងណាកំឡោះពេញលក្ខណៈល្អណាស់អរគុណច្រើនជូនពរជូនចៃអូនណារៀបចំមង្គលការសូមឲ្យសុខចម្រើនមានសុភមង្គលពុពេញទៅដោយស្នាមញញឹមនិងភាពរីករាយរហូតតកូនតចៅហើយជូនពរឲ្យបងអូនទាំងពីរណាឆាប់មានកូនចៅអូនណាចង់បានហើយនៅទិញមិនសូវជឿបានអត់អាចជួយតាទេប៉ាម៉ាក់ចង់បានចៅពោនៅប៉ាអើយចង់ធម្មតាពុកម្ដាយប៉ាម៉ាក់កាលកូនចង់បានចៅពោចង់បានខ្លាំងណាស់ប៉ាខ្លាំងប៉ានៅចង់ពេលដែរវិញអំលេងឡើងផ្អែមទៅភាពម៉េះប៉ាភាពមែនប៉ាចង់បានចៅពោខ្លាំងហើយកូនចៅគេថាគេមិនទាន់ចង់បានទេប៉ាគេអត់ទាន់នឹកគិតឃើញចង់បានគេរោសៀមមានបានសិនហើយប៉ាចង់បានចៅពើខ្លាំងបាទណាបើក្នុងករណីកូនរឿងយឺតយ៉ាវបើប៉ាចង់បានខ្លាំងបើថាប្រញាប់មានប៉ារកខ្លួនឯងទៅទៀតម៉ាក់សៅចឹងអូយនឹងរកអីទៀតទេអរគុណច្រើនទៀតអត់ទេប៉ាម៉ាក់នៅក្មេងៗឯងនៅក្មេងៗអត់តន់តាណាទេនៅការកូនការចៅទៅទួនទៅលួនទៅលាមហើយជំរាបជូនម៉ែថាខ្ញុំបាននេះគ្រឿនណាម៉ែថាកាត់សក់មានប្រម៉ូសិនពិសេសម៉ែ
ឧទាហរណ៍ថាគ្រួសារម៉ាក់អញ្ចឹងណាហៅកូនមកកាត់សក់ចាប់ពី80រោងឡើងទៅហ្វ្រីជូនមួយរោងម៉ែអត់ទេមើលអ្នកម្ដាយស្អាតមែនតាអ្នកម្ដាយម៉ែអ្នកសិល្បៈចំនួនដើមម៉ែណាបាទអត់មានទេប៉ុន្មាក់ស្អាតមើលគាត់រៀបចំខ្លួនប្រាំងគាត់សំសួនល្អដូចអ្នកចម្រៀងបបធរពីដើមអញ្ចឹងអូនោះឃើញហើយនេះនោះពូផងនោះអរគុណច្រើនដល់ការគាំទ្របងមិញសូមបងអូនធាត់ឲ្យជន់ជើងបងអូនទៀតឡៃមើលប្លង់លើអត់មើលក្រោមអរគុណច្រើនអញ្ចឹងលោកគ្រូភ្លេងទៀតណាយសូមអាយ៉ៃជ្រៀងមកឃ្លេមកទៀតបាទអរគុណលេងដាក់មកទៀតបាច់លុយបាច់កាក់អីទេម៉ែអង្ស័យលើកមកមែនលុយទៅយំលូខ្ញុំបាទលើកដៃឡើងគោរពមរៀមទាំងដំអូនសេរស័យក្រុមឃើញបាច់ទេម៉ែចាំកាត់ឲ្យបានខ្ញុំបាទលើកដៃឡើងគោរពមរៀមទាំងដំអូនសេរស័យងូទឹកលៀងដៃហិញលុកធម្មតាខ្ញុំសំដែងហ្នឹងម៉ែលុកដាំងបើមកម៉ែណាហិញម៉ែយកទឹកលៀងដៃឆ្កុយទំនឹកឃើញលៀងដៃក៏រុំលោកមេបាដោះថ្លាថ្លៃថ្ងៃនេះជាថ្ងៃល្អឲ្យអង្ចាតាអរគុណខ្លាំងណាស់ក៏សូមគោរពទ្រង់ឯកឧត្តមនិងលោកជំទាវអ្នកនាងកញ្ញាក៏សូមគោរពទ្រង់ឯកឧត្តមនិងលោកជំទាវអ្នកនាងកញ្ញាក៏សូមគោរពលោកយាយនិងលោកតាមានគ្រូអាចារ្យជាថពបតីអញ្ចឹងគោរពប៉ុណ្ណឹងទៅចុះអញ្ជើញស្រីស្រង់ទេពធីតាថ្លៃឲ្យនាងមកអាយកាន់រោងជ័យទេវតាឆ្នាំថ្មីពនាមថាស្រីញុងអើយមកអត់ទេស្ដាប់តុងរលគ្នាតែរត់ជ្រៀងហៅខ្លាញ់ឡាយអីស្មាននឹងជ្រៀតឡាយទៀតចាជំរាបសួរដល់លោកប៉ាអ្នកម៉ាក់ចាអាដាំលោកជំទាវភ្ញៀវកិត្តិយសទាំងអស់ផងដែរជំរាបសួរដល់កូនកន្លោះកូនកមុំចាអាឡាញឡាយមិញនេះឡាញឡាយអត់មើលកម្មវិធីនេះបងសុបាយស្ដាយអត់ហ៊ានបិទ 5K ហ្នឹងណាអូគេឆ្ងល់ថាចេះកាញ់លឺសូអូនខ្ញុំនឹងផើមហីជុំមិនមកកាត់សក់គេឆ្ងល់ឆ្ងល់ចង់ស្រាយចងល់តិចកុំប្រើពាក្យផើមវាអត់ប្រួសស្ដាប់ផើមហ្នឹងបានសັດហ្នឹងហើយនេះគ្នាការក្បាលដល់កទេដែរគេហៅទំងន់ទំងន់ហើយពុកម៉ែបងប្អូនខ្លះគាត់ថាចេះអូអឺស្ដាយនេះខ្លាចតែបងខ្ញុំទងន់អីពោះធំអីចឹងទៅមកកាត់សក់អត់កើតធ្វើម៉េចទៅអត់អីទេឲ្យតែជួលឲ្យតែនៅសាលាញ់កាត់តបបាយទឹកភ្លោះម៉ែអូនេះក៏រោស៊ីតលណាតលនេះកាត់តបបាយទឹកភ្លោះដល់ថ្ងៃកើតខ្វះ2ថ្ងៃអីហ៊ានតែជួលយកថ្មបទៅតាមទៀតអាហ្នឹងស្រួលហើយយើងចង់បានលុយគេមិនជាក់ស្ដាយឲ្យឆ្ងល់រងអីរោស៊ីច្រើនមុខម៉ែរោស៊ីចារោស៊ីច្រើនមុខអូលក់អូយខ្ញុំលក់ខ្ទេចលក់ខ្ទេចលក់អស់ហ៎
អីខ្លះក្រកក៏លក់ប្រហុកក៏លក់ផ្អកក៏លក់ឥឡូវធ្វើត្រីងៀតលក់ទៀតហ្នឹងហើយលក់ប្រៃខ្ញុំលក់ដីលោកនិយាយរូបខ្ញុំអត់នេះខ្ញុំតារាមែនប៉ុន្តែខ្ញុំអត់អីណាតម្លើងខ្លួនអីយើងត្រូវលក់ដោលក់ណាលក់តិចលក់តិចឥឡូវឡានជីរងថ្ងៃហ្នឹងដាក់ផ្លាកលក់ទៀតហើយអូលក់អស់ប៉ុណ្ណឹងទៀតចប់ហើយលក់អានឹងយើងរកស៊ីវីដេអូលក់ឡានយកលុយទិញត្រីហ្នឹងហើយងៀតលក់ហើយដល់ពេលលក់ត្រីយកលុយទិញឡានទៅមកទៅមកណាហេគេថាយកកុំលក់ដីទិញដែកហ្នឹងហ្នឹងហើយឡានហ្នឹងដែកតើអឺជីធ្វើអីនាំទេតំណោះមែនទេម៉ែហើយឃើញព្រឹកមាញ់រករំរំមិនឃើញរឿងបបាក់ណាមកពីបងឯងភ្លើប្រាប់ខ្ញុំមិនច្បាស់ប្រាប់មិនច្បាស់ហ្នឹងឯងមិនប្រាប់ថាកម្រងទីម៉ានយ៉ាងឯងស្មារបុរីអូគេដេនឹងមានតែមួយកម្រងមែនអត់ទេកម្រងឲ្យធំខ្ញុំមិនធ្លាក់ដល់នោះទៅបានឲ្យអប៉ិសុនសុកញ៉ៃបាន2ម៉ោងបានឃើញនឹងគ្មានប្រាប់ផ្លូវទេញ៉ៃញងញ៉ៃញងមកព្រឹកខ្ញុំថាឲ្យមកតាន់នេះបានបបោគេរៀបចំបបោព្រឹកមាញ់ឈ្ងុយចង្វាក់បបោឆ្ងាញ់បានហូបបោអត់ណូទីថាអត់បានហូបហ្នឹងម៉ែភាសាបោឲ្យម៉ែហ៎ឆ្ងាញ់ហ៎ម៉ែហើយនំអូយនំខ្មែរយើងប៉ាខ្ញុំនិយាយអរគុណប៉ាមែនតែនចេះរើសនំខ្មែរយកមកធ្វើថ្មីថ្មីហ្មងហ្នឹងហ្នឹងហើយខ្ញុំចេញទៅវិញប្រាប់គាត់ហើយដាក់ថងខ្មៅទៅមួយថងវិញយកទៅលក់អូណិតមិនទៅបានតែអញ្ចឹងចោះច្រើនពេលណាហូបអញ្ចឹងបានហូបបងម៉ែគាត់ហូបហើយឆ្ងាញ់មែនម៉ែអត់មែនទេខ្ញុំអត់ចេះតែនិយាយទេសត្វតែសាច់ហើយបបោឡើងឈ្ងុយចុងភៅហើយរត់និយាយពីចុងភៅនេះឃើញឃើញចុងភៅយើងអើហងហមនឹងនឹងលឿននិយាយពីលាលាហួតមកគេលឿនងាយនឹងប្រហែល100តុកអត់ខ្វល់ទេម៉ាក់ដឹងរត់មួយឆ្ងាញ់ដៃលឿនណាស់ចុងភៅនេះគាត់ថាខ្ញុំដើរចូលមកអាពងរាប់រៀបបបហ្នឹងហ្នឹងគាត់ថាខ្ញុំដើរចូលមកអូយរត់ច្បែងដៃច្បែងជើងគ្នាសាតុកតុកអលីងមានបានស៊ីណាអូគាត់បញ្ញាមករឿងថ្ងៃគាត់បញ្ញាប្រៀបកន្លែងកាត់សក់ហ្នឹងត្រូវហើយដោយសារពេលវិញមករឿងថ្ងៃគាត់ដឹងថាឈ្ងុយបបោតាំងពីព្រឹកមកដឹងថាឈ្ងុយអីព្រឹកមិញម៉ែអើយទៀនជំរាបមកដល់មុខរោងតាំងម៉ោង8ចាហើយឃើញឡានសិតទំនើបទំនើបបញ្ឈរឡើងត្រៀមត្រាអត់មានកន្លែងចតឡានព្រឹកមិញហ្នឹងរកកន្លែងចតបានទៅបានពូសន់សុកខាងក្រុមកាងារយើងជីមកជីឡានអីគេមកជីឡានឡានជីឡានអីគេមកឡានជីហ្នឹងប្រយ័ត្នច្រឡំមកអាព្រុសទៅវិញឡើងឡងសើអីអត់ទេគាត់តែឃើញឯងមកលីសរយេគេសរយេអូសរយេហៅបក់ចូលអូមិនធម្មតាឡានថ្ងៃទំនើបដែរចាំគេសរយេគេវល់វល់វល់អាយ៉ាអាយ៉ាឯមកគៀនឯគៀនហ្នឹងគេគោះកញ្ចក់ខ្ញុំពុកពុកសួរថៃអូនបងឯងទុកហ្នឹងមុខផ្ទះគេណាហើយសិអាយ៉ាអាយ៉ាឯងចូលអាយ៉ាចូលហើយប្រាប់មុខផ្ទះគេទេហើយយកប៉ណ្ដឹងមុខផ្ទះគេមកអាយ៉ាឲ្យចូលទៅអីគាត់ភ្លេចខ្លួនគាត់ដែរហ្នឹងដល់ពេលអញ្ចឹងមានណានោះតាមមួយផ្លែតហ្នឹងចាម៉ែឡានយកຕົកຕົកនៅស្ទុកចាមានអីទេធម្មតាក្នុងបុរីក្នុងអីចឹងគេថាម្ដងផ្ទះយើងម្ដងផ្ទះគេមានកម្មវិធីផ្សេងៗគ្នាអាជាស្័យគ្នាទៅធ្វើកម្មវិធីផ្ទះបងឯងចតឡានផ្ទះខ្ញុំទៅកុំដូចក្នុងពីរគ្រួសារអូហ្នឹងរឿងផ្សេងនេះកុំដូចក្នុងពីរគ្រួសារកុំផ្ទាល់បែកចតឡានចាហើយពុកម៉ែបងប្អូនឆ្ងល់ថាចេះអូនខ្ញុំណាកាត់ឃើញកាត់មួយណាក៏កាត់ដែររបស់ដៃគូមួយពាក់មីចាជាមួយបងក្រូចមួយនេះគ្រឿនអត់ប្រកាន់ទេម៉ែអើយខ្ញុំមកប្រុសណាក៏ត្រូវដែរបាទត្រូវត្រូវគ្រប់ប្រុសបិណ្ឌភាកច្រើនដៃគូរបស់គាត់គឺលោកពាក់មីពាក់មីថ្ងៃនេះបដូរបងស្រីតេទៅហ្នឹងក៏ពេលខ្ញុំដើរទៅណាមួយពាក់មីឈ្មោះខ្ញុំស៊ីគ្នាជាងស៊ីម៉េចដូចថាខ្ញុំដើរមួយបងពាក់មីគាត់មិនឈ្មោះពាក់មីខ្ញុំឈ្មោះខ្ញុំតែណាថាអេពាក់មីខ្ញុំហ៎អីគ្នាដាក់មួយបងឯងសូវស៊ីដែរពាក់មីខ្ញុំត្រូវមែនអត់សូវស៊ីទេដាក់មួយបងឯងខ្ញុំក៏ត្រូវដែរមិនត្រូវ
តែខ្ញុំឈ្មោះគ្រឿនគ្រឿនបើមាន3នាក់មានខ្ញុំមានតែមានបានទីគ្រឿនពាក់មីខ្ញុំទៀតពាក់ទាំងបងទាំងប្អូនហ្មងពាក់បានទាំងអស់ហ្នឹងពាក់ទាំងអស់ហ្មងគ្រឿនពាក់មីខ្ញុំ3នាក់ម៉ែណាហើយចាំទៅ4នាក់ក្រាន់បុណ្យក្រាន់គ្រឿនពាក់មីខ្ញុំក្រាន់ឈរមើលក្រាន់ឈរមើលវាធ្វើបានលេងទេក្រាន់នោះមកក្រោយមានចេះកាត់សក់ទេហ្នឹងហើយអញ្ចឹងបានណាតែសើបតែសើបលោកពាក់មីបងបងឯងបកើតហ៎បងកើតតែសើគាត់កុំភ្លេចគុណគាត់ណាភ្លេចទេគាត់ចេះយឹតយងអោសអោសទាញបងប្អូនឲ្យល្បីហ៎កញ្ញាអោសគ្រឿនមកល្បីគ្រឿនអោសក្រាន់ល្បីក្រាន់អោសអាប់អោយអោសអាតួខួចកូនគាត់ឲ្យលើតែឆ្នាំក្រោយអោសឪមកទៀតដែរឪមកមិនរួចទេឪឈឺហើយអូចាស្មាអោសមកមកពួយបើថានេះបរិញ្ញប្រពន្ធកូនឯងចេះកាត់សក់ទៅខ្ញុំងាំងទៅធ្វើសំណងអឺទៅទៅមានបញ្ហាគាត់គាត់ចេះទាំងឲ្យចេះទាំងពូចហ្មងឆ្ងល់កិច្ចការមានប្តីមានប្រពន្ធអញ្ចឹងណាចាគេមានប្តីប្រពន្ធដើម្បីអីគេណោះណោះហើយចុះមកណាដែរមានប្រពន្ធទេខ្ញុំដែរមានអីមិនខ្ញុំអត់នៅកន្លោះបាទខ្ញុំនៅកំឡោះទេម៉ែខ្ញុំនៅអត់តែមានគ្រួសារទេនៅលីវហើយដែរស្គាល់ជាតិស្នេហាហ្នឹងអមិនទេអត់ស្គាល់សួរម៉ែម៉ែអើគាត់ដឹងអញ្ចឹងម៉ែម៉ែគាត់ដឹងចាសួរម៉ែសួរម៉ែម៉ាត់មើលអាចជម្រាបសួរអ្នកម្ដាយបានដៃពាក់ជៀនណាអត់ហ៊ានដាក់ចេះសិតអញ្ចឹងខ្ញុំចេះថាម៉ែគេយកប្រពន្ធមកធ្វើអីម៉ែអានណាបាទយកប្រពន្ធមកដាំបាយហូបអូយកប្រពន្ធមកព្រើងអាចុះប្តីប្រពន្ធយើងមករើគ្នាទៅវិញទៅមកអញ្ចឹងបាទសួរខាងណាឲ្យច្បាស់ប្រមាណនោះម៉ែគាត់ចេះលាក់អីគាត់ចេះលាក់គាត់ចេះនិយាយត្រង់ខ្ញុំចំណាំមើលចាស់ចាស់អាសានិយាយត្រង់ណាចាសួរប្រជជនមើលប្រជជនប្រមាណហ្នឹងម៉ែម៉ែប្រជជនប្រមាណហ្នឹងទៀនជំរាបសួរប្រជជនប្រមាណហ្នឹងម៉ែ68ហើយ68ម៉ែហ៎ប្រាប់ឲ្យត្រង់កំភួតហ្នឹងម៉ែណាទៅប្រកាសម៉ែ68ហ៎ហ៎អូយបានតែពីរលេខមួយហើយអឺយ៉ាងកូនចាក់ខុសម៉ែម៉ែគេយកគ្រួសារមកធ្វើអីម៉ែយកមកជាគ្រួសារល្អមួយជួយមើលមុខមើលក្រោយមើលមុខមើលក្រោយរាល់ថ្ងៃនៅម្នាក់ឯងមើលកើតកូនកើតចៅទៅយកមកបង្កើតកូនបង្កើតចៅជាធ្វើម៉េចបានមានកូនចៅម៉ែអើយសួរម៉ែខ្ញុំចង់ដឹងគេយកគ្រួសារដើម្បីបង្កើតគ្រួសារទូចមួយទៀតទៅមានកូនមានចៅកើតកូនបង្កើតចៅហ្នឹងហើយចុះយើងធ្វើម៉េចបានមានកូនចៅអូខ្ញុំចង់ដឹងជនកាក់យើងដឹងតែក្មេងៗជំនាន់ក្រោយដឹងពីប្រើវិធីសាស្ត្រអីបានមានកូនចៅម៉ែក្មួយអ្នកដឹងអាហ្នឹងក្មួយអ្នកដឹងហើយដឹងខ្ញុំអត់ធ្លាប់ដឹងទេម៉ែកន្លោះមើលមុខកន្លោះលោកឲ្យទៅច្រាំងខ្នោចេះមុខកន្លោះជួបងអ្នកបងមូលកិច្ចឯលោកបងដឹងមែនទេអង្គុយភ័យអាហ្នឹងមកដល់អញលើហើយអាហ្នឹងមកដល់សួរអញលើហើយរៀបសួរបងតែយើងមានគ្រួសារហ្នឹងដើម្បីអីគេបងអញខ្ញុំចង់សួរនៃអីគេមានគ្រួសារដើម្បីអីគេហ្នឹងមានគ្រួសារដើម្បីអីបើយើងនៅម្នាក់ឯងវាថៃហើយយើងយកគ្រួសារមកដើម្បីអីយកគ្រួសារដើម្បីមានអាបំចង់ឲ្យបាយទ្របនៅម្នាក់ឯងទៅទី1ណាគាត់មិញគាត់ឆ្លើយជំនួសខ្ញុំហើយដើម្បីបងដើម្បីមានគ្នាគ្នាបងខ្ញុំនិយាយត្រូវទេມັນចង់ឲ្យបាយទ្របនៅម្នាក់ឯងទៅមិនបាច់យកប៉ុនមកធ្វើអីអត់ទេមានគ្រួសារយកប៉ុនមកតែលុយមិនរៀនមិនបានកាន់ហ្នឹងអូនបានគ្នាគ្នាឲ្យគេអស់ហើយដល់ពេលត្រូវការកាទៀវសុំគេងួយងួយមើលបងប្រុសអានេះបើកែសំដីតាំងថ្ងៃទៅនេះប្រពន្ធគេទុកដូចគេធនាគារអញ្ចឹងណាដូចបានដាក់ឯអារឿងដកងាយឯអូនដូចធ្លាប់ជួបបងប្រុសនៅណាម្ដង
តាមទូទូអូគាត់ធ្លាប់យកទូទូទៅធ្វើលោកជួបគ្នាម្ដងមែនហ្នឹងនៅកន្លែងទូទូជួបកន្លែងទូទូកន្លែងធ្វើទូទូហ្នឹងហីបងមែនទេមែនទេខ្ញុំដូចចំណាមុខបងច្បាស់កាលហ្នឹងមិនមែននៅក្នុងទូទូហីបងអូជួបតាមកញ្ចក់ឡានមែនទេច្បាស់ហើយបងធ្លាប់ជួបគ្នាម្ដងនេះខ្ញុំអូខេអូក្រៅខេអូបច្ច័នពេញវងហ្នឹងមែនមែនទេហ្នឹងហីមើលសួរបងបងយើងជាបរោះតែយើងយកគ្រូសាមកធ្វើអីបងមករៀលម្បានលើហើយគេអត់យកគ្រូសាបងគឺរាយធ្វើម៉េចមកបានមកកាត់សក់ដល់គេកាចឹងបានមកបានកាត់ណឃើញហ៎បើមិនដឹងទេក៏ខំប្រឹងសួរបើគេមិនយកគ្រូសាគ្រងកជ្រក់ឆ្នាំងគ្មានហ្នឹងហ៎មែនគេយកគ្រូសាដើម្បីយើងបានកាត់សក់គេយកគ្រូសាហ្នឹងឲ្យបានយើងបានកាត់សក់ហ្នឹងត្រឹមត្រូវបងត្រឹមត្រូវមែនណាបងមានប្រសាសន៍មិនញាក់ព្រឺតហ្មងញាក់ព្រឺតតែប៉ុណ្្នឹងឡើងហ៊ានដើរសួរគេទៀតហ្នឹងបើគេមិនយកគ្រួសារខ្លួនហងកជាប់ឆ្នាំគ្មានហ្នឹងនោះយើងបាននេះកាត់សក់អាវ៉ាន់ពងឡើងថ្លៃហ្នឹងអូនឥឡូវសួរពាក់ព័ន្ធនឹងគ្រួសារគាត់ឥឡូវយើងនឹងបានកាត់សក់ណាបងណាតែសម្រាប់គ្រួសារគាត់ប្តីពន្ធគាត់ពេលគាត់កាឲ្យគាត់ធ្វើអីហ្នឹងធម្មជាតិក្មេងៗគេដឹងហើយគេចេះធ្វើអីធ្វើទៅសិរឿងរបស់គេបាទក្មេងសួរច្រើនមកគេរៀនគេអីហ៎បើក្មេងទូចទូចអាហ្នឹងមិនដឹងឯងមកកែឯងចុះក្មេងបងសួរបងគ្រឿនឯងវិញយើងនេះដឹងអស់ហើយចុះគ្រឿនឯងវិញហ្នឹងឯងគ្រួសារបងគ្រឿនឯងធ្វើអីគេអីបើថាអត់ទាន់មានដឹងហើយគាត់ថាបើមានទុយទុយបានគេអត់ដឹងគាត់មានពុនមែនបាទចឹងអរគុណច្រើនបងតាមធម្មជាតិណាបងណាចុះបងមានកូនមានចៅប្រមាណអ្នកដែរបងកូន2នឹងបានមកតាមធម្មជាតិដែរបងណាឯងស្វែងយល់ខ្លួនឯងរឿងគ្រួសារមានឆ្លាណាបង្រៀនទេទៅហើយអរគុណច្រើនបងប្រុសបងគេហៅថាវិជ្ជាមិនបាច់រៀនណាវិជ្ជាមិនបាច់រៀនបើមិនរៀនមកចេះយើងត្រូវតែរៀនណាបើយើងការស្រឡាញ់ការអីនេះមិនបាច់រៀនទេអត់មានសាលាព្រឹកបងប្អូនយើងត្រូវសួរចាស់ទុំពុកម្ដាយយាយតាទាំងដែរសួរទៅយើងកន្លោះចឹងសួរឥឡូវចង់សួរបើឆ្លើយត្រូវនេះខ្ញុំមកទឹកហើយមិនបាច់សួរទេឥឡូវសួរសួរសួរសំណួរមួយមកមកឆោខាងនេះចង់សួរចង់ដឹងអ្នកនាងខ្ញុំអ្នកខាងខេត្តណាខ្ញុំកើតនៅសៀមរាបអះកើតនៅម្ពឹងបានកើតភ្លុចម៉ែខ្ញុំយកទៅនៅសៀមរាបអញ្ចឹងហ្នឹងហើយនិយាយទៅគ្មានសុខអត់ប៉ិតប្រកាសទេប៉ិតប្រកាសតាហ្នឹងណាគៀនស្វាយហ្នឹងហើយស្រុកខ្ញុំគៀនស្វាយប៉ុន្តែខ្ញុំទៅនៅសៀមរាបឡើងដោះស្លាយអញ្ចឹងទៅវាដូចស្រុកកណើតខ្ញុំហើយរៀនបានច្រើនណាអុយយើងបានតិចមិនកើតអូអ្នកចេះប៉ាខ្ញុំប៉ាខ្ញុំមកការសំណងម៉ែខ្ញុំអ្នកកាត់ដេរខ្ញុំមិនអន់ណាអ្នកទី2អូនអូនទី2ហ៎អូអ្នកទី2ជំនាន់នោះចេះខ្ទេចអូចុះឥឡូវចង់លបងប្រាជ្ញាសុជាពាក្យខ្មែរបានណាសួរខ្មែរបានចេះអង់គ្លេសចេះហ្នឹងហើយសួរខ្មែរហ្នឹងហ៎បច្ចិនរੂហ្មងសួរជាខ្មែរទេអាចឆ្លៃបានណាណាសួរបានសួរបានសួរប៉ុន្តែបើសិនតែចាញ់ខ្ញុំឲ្យខ្ញុំធ្វើមិនបើខ្ញុំចាញ់បងឯងមកអាពេលលក់ថើបខ្ញុំមកអាពេលស្អាតណាអាពេលស្អាតហេសួរថើបរស់ស្អាតមកបងខ្ញុំក៏ថើបបានដែរខ្ញុំអាពាក់ស្អាតខួចសងខាងថើបពូនពូននេះពូននេះអញធ្វើចាញ់ហ្មងខ្ញុំមើលអញឆ្លើយអត់ចេញហ្មងពូមុខដូចជនជប៉ុនក៏ពូមុខឲ្យសួរខ្ញុំបងឲ្យសួរខ្ញុំឲ្យបាន40សំណួរហ្នឹងធ្វើចាញ់រហូតហ្មងពូននេះវិញមកងើបមកងើបមកងើបមកអូអូយមកបំភ្លែតពីយូឡាយអើយដាក់តាមមួកដាក់តែក្អៅទៀតថាងចេញសុតហ្មងនេះតួថាងចេញមិនទៅណាឆ្ងាយទេអូយមករៀបគេឡើងមូលតាល់ដូចសំជូកចឹងអាចស្អាតមែនហ្នឹងបងប្រវល់មកជុំមើលបងអីអីយ៉ាគេថាគេស្អាតគេហ្នឹងរៀងនឹងគេនៅណាទេអញ្ចឹងគេប្រាប់ធ្វើចេះទៀតមិនទេបានពីអ្នកណាអ្នកកំឡោះមកឈរខាងមុខមកខ្សែក្រវ៉ាត់មានតហ៎មើលចង់សំដែងលេងមួយគាត់ម្ដង
ចំមានឡាំងដៀងអូយស្អាតបែរមកទឹកបែរខាងនោះបែរតែខាងនោះអូយខ្ញុំស្រឡាញ់ណាពុកមករយរយអញ្ចឹងស្អាតអត់មែនហ្នឹងឯងទៅផ្ទះលេងប្តីទៅហ៎ទឹកទឹកទឹកគាត់គាត់អូយបងគ្រឿនខ្ញុំតូចចិត្តណានេះជនជាតិខ្មែរទៅហ៎ខ្មែរបាទខ្មែរនៅស្រុកខ្មែរក៏នៅបរទេសនៅខាងអូទ្រីសនៅខាងអូទ្រីសដែរអូឃើញណាប៉ិនពូចេះខ្មែរច្បាស់ហ៎អូគាត់អានិកជនចា៎និកជនដែរឃើញដែរឥឡូវបើសិនជាអ្នកនាងខ្ញុំអាយថាភៀនថាអត់អុយណាអីខាងណាក៏បានដែរខាងណាខាងណាខាងណាក៏បានដែរអត់អីខាងណាក៏បានដែរឲ្យតែខ្ញុំឆ្លើយចាញ់អើយណាខាងនោះអុយមានអាសន្នចេះរុញដាក់គ្នាណាអុយអត់អីគេថាអុយខាងនោះថាអុយខាងនោះថាមានអាសន្នចេះរុញដាក់គ្នាអូយទាំងហាណាលោកប្រវើយអូយចេះយកអ្នកកំដរមកតាំងពីអូទ្រីស្អាតមែនស្អាតជាងទួកូរ៉េទៀតមកមកតនងតនងស្អាតស្អាតមែនហ្នឹងអាយ៉ូបងសួរខ្ញុំដប់សំណួរមកខ្ញុំឆ្លើយចាញ់ទាំងអស់ជំរាបសួរបងជំរាបសួរសង្ស័យនៅអូទ្រីសដែរអូទ្រីសទៀតបាទចុះខាងនោះខាងនេះខាងនេះបើមិនអូទ្រីសទេក៏អូអាស័យដែរនេះអានសួរនៅខាងណានៅខាងណាខាងណាដែរទៀតខាងអូអស័យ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 មែនហ្នឹងហ្មងហ្នឹងបើឯងអត់សួរម៉េចអូទ្រីងគេដែរមិនគេត្រៀមគេត្រៀមថាពេលគេឡើងមកគេថាអូទ្រីហ្នឹងគេត្រៀមចេញអូទ្រីមកទៅព្រមអូអស័យហ្នឹងគេឯងឃើញនៅក្នុងអូអស័យអរគុណច្រើនពូសុខសប្បាយអាយុប៉ុន្មានហើយពូអីរត់ទៅវិញនេះរត់ទៅវិញយុយុប៉ុន្មានហើយខ្ញុំ10ឆ្នាំ10ឆ្នាំអាយុអបជនណាអាយុ10ឆ្នាំតា10ឆ្នាំអូអើយហើយនេះមកអូទ្រីចេះលេងកណិញណាកណិញណាមកអូទ្រីចេះលេងកផ្លែនេះ10ឆ្នាំមែនស្បត់ទៅអឺអើអាយជឿញ៉េងឯងចាស់សួរអូទ្រីមែនអើអើក៏អើតែខ្ញុំនៅក្មេងដែរក្មេងហើយខ្ញុំអាដែរហ្នឹងអូខេអូក្មេងទូចទូចហាក្រឿនបានហៅអាទៅអាមកក៏មិនអីសួរតាមត្រង់ចង់បានភរិយាចង់បានប្រពន្ធនៅតំ10ឆ្នាំហ្នឹងគ្នាយកមកធ្វើអីអីយ៉ាអីទៅវិញអីខ្លាចប្រពន្ធនេះអូយអត់ទេអត់ទេខ្ញុំអត់ទាន់បានសួរសំណួរផងមិនសួរទេយកអូអស័យមកវិញអូអស័យវិញទៅអូទ្រីអត់ទាន់គេនៅទៅប្រមអូអស័យហ្នឹងឯងតែអូអស័យថាតោះតែបែកជើងឡើងទៅអូទ្រីប៉ុននៅជាប់នឹងហ្នឹងបណ្ដោយអូអស័យហ្នឹងបើយើងមិនថាអូអស័យតន់ទេអូទ្រីងគេហ្នឹងសុខសប្បាយពូឈ្មោះអីដែរខ្ញុំឈ្មោះជូហួរជូហួរបាទជូហួរជូហួរជូហួរជូហួយជូហួរជូហួរបាទអូយចាំជូហួរជូហួរយុប្រហែលជូហួយក៏បានឯងយុប្រហែលឆ្នាំហ្មងខ្ញុំអាយុ15ឆ្នាំ15ឆ្នាំអូយនិយាយតង់តង់ម៉ាក់ហ្នឹងឃើញអូអស័យហេសួរតាមត្រង់នៅអូទ្រីសដែរក៏មិនក៏នៅស្រុកខ្មែរយើងទេនៅអូរស័យអូអស័យមែនអីបាទអូអស័យមែននិយាយត្រង់ហ៎ជួបស្រុកគេមានដាក់ត្រង់មែនហើយរៀននៅរៀនពូណាបាទនៅរៀនតារៀនដាក់ទីម៉ានដាក់ទី8អូដាក់ទី8ដាក់ទី8ហ៎ប៉ណ្ណាណៃឯហ្នឹងប៉ណ្ណាណៃឯហ្នឹងបាទទី8មែនថាធំមៀតតមៀតដូចឃ្លោកមែនហើយចូលកូនខ្ញុំកូនខ្ញុំទូជាងហ្នឹងកូនខ្ញុំដាក់ទី8ហើយហើយចេះសូត្រមេពីអត់ចេះដាក់ទី8ចេះតាចេះហ៎មិនសាក់សូត្រមេពីតិចមើល
ពីម្ដងពីពីពីរដង4ពី3ដង6ពី4ដង8ពី5ដង10ពី6ដង12ពី7ដង14ពី8ដង16ពី9ដង18ពី10ដង20អូយព្រះហើយព្រះក៏ទៅណោះតំណាក់ទី8សោះចេះសូនមេ2ម៉េចគាត់តណារៀនអ្នកសូនអ្នកចេះអ្នកដឹងធម្មតាអ្នកខ្លះគេអត់ចេះណាតំងគាត់ក្លាហានណាអីចេះសូនមេ2ចាញ់អត់មានខ្មាស់អីមិនតិចអូសេចេះសូនមេ2ណាទី8មិនស្រួលពូនខ្លៃភីអត់ចេះសូនមេ2ផងណាមិនស្រួលអត់ចេះអត់ចេះសូនមែនហ្នឹងគេនៅតាមអូអស័យហ្នឹងគេចេះមេ2នៅអូត្រីនឹងចេះអត់ឯនោះអត់សូនមេ2ម្ដងមើលខ្ញុំអត់ចេះផងអូមែនមេ2ចុះដល់ស្រុកអូត្រីគេរៀនមេ2ឯចុះហ៊ានមានរៀនសូនមេ2អត់បាទហ៊ានតាហ៊ានខ្មែរអូគាត់រៀនខ្មែរអញ្ចឹងសូត្រជាអង់គ្លេសទៅសូត្រជាអង់គ្លេសដែរបាទអត់អីទេឲ្យបងអូនខ្ញុំឲ្យបងអូនមានចេះអូនមានរឿងអញបងអូនរហូតចេះរុញដាក់គ្នាម៉េចឲ្យបងអូនចាំតែរងរហូតបងអូនអូបងប្អូនមិនចូលចិត្តមានបញ្ហារុញឲ្យបងអូនរហូតចង់និយាយថាគាត់បងប្អូនមែនណាបងប្អូនអីបងប្អូនបកកើតខាងណាបងខាងណាបងអូយគាត់បងអូនចូលបងប្អូនបកកើតបងធ្វើបងគេឲ្យមានអាសន្នរត់ដាក់បងប្អូនរហូតសោតមេ2ឈូកោឈូកោបកកែមែនចេះដោះសារណាបងលើបងប្អូនបងប្អូនមកបងប្អូនថាឈូកោបងប្អូនប៉ុន្តែបងគាត់ណាចេះហ่ะចេះម៉េចមានអាសន្នចេះរុញដាក់បងប្អូនរហូតបងប្អូនឆ្លាតដែរហ្នឹងឈូកោយើងឈូកោមានអីទៀតអត់ឆ្លាតដូចអ្នកអូអស័យទេគេហ៊ានឡើងគេខ្លាហាននេះនេះអូអស័យខ្លាហានប៉ុណ្ណឹងមួយបានទៅដល់អូត្រីងប់ហើយមិនមកតាមផ្លូវហោះទៀតមេ2ចេះហើយចេះសូនមេ3ឯងចេះតាអានកខកខងអូហ្នឹងហ្នឹងកខកខងក្បាច់ដើមកខកខងអ្នកខ្លះរៀនដល់ថ្នាក់ទី12សូនច្រឡំផ្លិចផ្លិចរៀនទៅពីមុខផ្លិចក្រោយចឹងតាមគាត់អត់ផ្លិចទេហ្នឹងហើយថាសូនមើលថ្នាក់ទី8សូនកខមើលអត់ចេះហងកុំមកកំភូតណាកុំអោយខ្មាស់គេអើយអនុវិស័យអនុវិស័យបងខ្ញុំស្ពាវត្តអនុវិស័យអាចសុខខខនោះអូយម៉ណេះតិចមើលកូនម្ដាយមើលថ្មិញអត់មានថ្មិញដោះមើលថ្មិញទីខ្លោងស្ពាវត្តថ្មិញមើលម៉ណេះមើលកូនម៉ណេះមើលកូនមកសុខខខតិចមើលព្រះអនុវិស័យយើងអាចសុខខខអូម៉ណេះតិចមើលមកមកអូក្លាហានណាស់ក្លាហានណាស់អាយ៉ូអូយក្លាហានមិញសើចគេណោះអត់ចេះសុខខខមិញគាត់ចេះគាត់ថាគាត់ចេះហើយនៅសាមើអស់ហ៊ានសូតអេលេខខ្មាស់អូនខ្ញុំហៀងស្អកកងណែឥឡូវមើលខាងនេះសិនតាកូនសូតមេកខតកខកខកុកខុងរចាឆាជើជើអូចេះមែនតាថាដើថើណាតាថាទៅថើរអូធ្វើបាបនេះផើមកយេឡាឡាវ៉ាសហាឡាអូនេះបើតាដល់អស់ស្អីតាមទៅទៀតតើអស់ស្អីបែបតាមទៅទៀតឥឡូវចាំមើលចង់ដឹងសូនមេ2ចេះទៀតកូនសូនមេ2មើលកូនអូមានអ្នកក្លាហានមួយទៀតហើយមានអ្នកក្លាហានចេញមកមួយទៀតហើយកូនអាយុប៉ុន្មានអី1 6ឆ្នាំហើយមើលកូនសោចមើលថ្មិញទៅចេះមើលសោចសុបាយសោចសុបាយទៅចេះមើលហ៊ានសោចទេមិញដូចលឺសម្បើមណាអរគុណណាកូនណាអរគុណច្រើនកូនកូនទៅកាន់កន្លែងកូនវិញណាអឺឡើងបានសូតកខបន្តិចណាតោះម្ចាស់បងនេះនៅអូស័យមួយទៀតនេះទៅណាអត់ទៅណាទេ
ចាឲ្យជ្រុលមកហើយគាត់ជួយសំដែងចាអញ្ចឹងដឹងថាអ្នកសិល្បៈហ្នឹងវាអស់គាត់ស្រឡាញ់សិល្បៈអត់គាត់ស្រឡាញ់គេលើបីខ្លាំងហ៎គាត់ប្រកែដឹងរហូតនោះពីណាសុំតែរួចខ្លួនទេគាត់ស្រឡាញ់សិល្បៈអត់គាត់ស្រឡាញ់សុខគាត់មើលស្រឡាញ់សិល្បៈដែរអូនសិល្បៈស្អីគេសិល្បៈអីក៏ដោយផ្នែករៀបអត់រៀបបោកអូយសិល្បៈស្រឡាញ់មិនស្រឡាញ់អត់ទេគាត់សួរចឹងត្រូវឯងសិល្បៈអីគេសិល្បៈមានច្រើនសុំតែគំនូរក៏ជាសិល្បៈដែរចារបាំអីអីក៏សិល្បៈចង់សួរគាត់ថាគាត់ស្រឡាញ់ផ្នែកសិល្បៈអត់ឬមួយក៏ស្រឡាញ់ផ្នែកការលក់ដូររ៉ូស៊ីស្រឡាញ់អីស្រឡាញ់អឺស្រឡាញ់ខាងសិល្បៈគណិតវិទ្យាកញ្ញាញ់ខួរបាត់ហើយខ្ញុំស្ូវបានរៀនជ្រៅជ្រះដែរនៅពេលសិល្បៈគណិតវិទ្យាងឹតឆឹងហ្មងឥឡូវចង់ចេះចង់សួរគណិតវិទ្យាត្រូវការគិតណាហ្នឹងជាសិល្បៈក្នុងខ្លួនរបស់យើងដែរឥឡូវចង់សួរចេះវិញថាអនាគតទៅគាត់ចង់ខ្លាយទៅជាអ្វីបាទជាដុកទ័រសាស្ត្រាចារ្យអ្នកជំនួញតាដុកទ័រចង់ធ្វើដុកទ័រដុកទ័របានន័យថាពេទ្យពេទ្យឧទាហរណ៍ថាខ្ញុំឈឺខ្ញុំមករោគពេទ្យត្រូវហើយហើយចាក់មកម្ជុលណាយើងធ្វើដុកទ័រហើយគេតិចមានអ្នកជំងឺគេមកហើយគេឈឺឥឡូវតោះយើងនៅសុខភាពរបស់គេឧទាហរណ៍ថាគាត់នៅគ្លីនិករបស់គាត់ខ្ញុំមកគោះទ្វារគ្លីនិកឯហ្នឹងបាត់ទ្វារអេបាទបាក់បាក់បាក់ខ្ញុំអត់ទេបាត់ទ្វារខ្ញុំមកគោះទ្វារព្រោះខ្ញុំមកម៉ោង4ភ្លឺហ្នឹងហ่าខ្ញុំខ្ញុំឈឺម៉ោង4ភ្លឺខ្ញុំមកគេតន់បើកទ្វារទេនេះអានេះយកម៉ោង4ភ្លឺបាទតុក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 យករហូតហ្មងដៃតុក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  Who is this អីគេដុកទ័រនេះថាម៉េចនេះមិញហ្នឹងតុកតុកតុកបាទលោកគ្រូពេទ្យបាទលោកគ្រូនៅក្នុងហ្នឹងអត់បាទលោកគ្រូនៅក្នុងហ្នឹងអត់បាទនេះចូលសកាកែវនេះបើអ្នកជំងឺឈឺមកមកប្រកាច់នៅមុខនេះសិននេះលោកគ្រូនៅក្នុងហ្នឹងមែនបាទគេបាននៅក្នុងចឹងជួយលោកគ្រូជួយបើកទ្វារបន្តិចបាទបើកទ្វារគេបើកទ្វារគឹកមកនៅបាទគ្រូពេទ្យនឹងសកាកៅឯងពេទ្យណាយើងអ្នកជំនាញខាងហ្នឹងយើងជួយយើងត្រូវខ្នះខ្នែងខ្នះខ្នែងមែនទែនហេជួនកាគាត់ទេជួនកាម៉ោង4ភ្លឺមកគួរយត់ស្មាចោអត់ទុកចិត្តឥឡូវចេញបើកទ្វារទុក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 ទ្វារកន្លែងគូអានេះទ្វារអូទ្វារហ្នឹងបើកឲ្យនឹងសលេងហ៎ទុកទុកដឹកឈឹកអូអូយទ្វារផ្ទះពេទ្យខ្លាំងជាងទ្វារផ្ទះលក់មាសទៀតលាន់គុកគ្រប់ទុកគ្រូពេទ្យជំរាបសួរខ្ញុំឈឺសុខសុខគេសុខឈឺខ្ញុំមិនដឹងឆ្លងជំងឺអីមកពីណាទេឥឡូវនឹងបេះដូងខ្ញុំវាលោតញាប់លោកគ្រូជួយស្ទាបបេះដូងខ្ញុំដាក់ដៃលើនេះអត់ទេអត់ស្ទាបបានចុះអត់ស្ទាបខ្ញុំមិនដឹងគេឈឺអីអូខ្ញុំមើលដឹងតែឈឺហ្មងហេទៅស្ទាបហេមើលបើស្រួលបួលក៏មើលក៏មើលតែផ្នែកបានទេអត់ទេផ្នែកខ្ញុំមើលធ្លុះហ្មងអូគេខ្ញុំឃើញគេធ្វើស្អីមកស្អំមកគេមើលធ្លុះអស់ហ្នឹងមិនណិតអីទេអើបើអើឯងប្រហោងធ្លុះអ្នកថាមិនបាច់ព្រៃទេមើលធ្លុះអស់ហ្នឹងអើខ្ញុំប្រហោងប្រហោងធ្លុះមែនបាទផ្លែច្បាស់គេខ្ញុំឃើញគេយកស្អីមករាវរាវកន្លែងហ្នឹងហើយមានណាគេមើលព្រៃជាឲ្យមើលព្រៃដល់ហើយសួរឥឡូវខ្ញុំកើតអីគេចុះកើតជំងឺកូវីដ -19 អត់ទេលោកអើយខ្ញុំមិនដាក់ចេញពីផ្ទះផងរាល់ថ្ងៃហ៎ខ្ញុំអត់ទេនោះពេលនោះពេលនឹងផ្លែមុតម៉េះនៅផ្ទះខ្ញុំពាក់ម៉ា810ជាន់ណោះនេះខ្ញុំកំពុងមកអញ្ចឹងអញ្ចឹងខ្ញុំប្របាក់ចិត្តដល់ងាប់ផងដំណើរប្រកែសំដីល្អប្រកែសំដីឲ្យគាត់ឲ្យជ្រៀងល្អជ្រៀងហ៎ជ្រៀងដាក់ជ្រៀងចេះជ្រៀងហ៎ជ្រៀងអត់ចេះជ្រៀងហ៎អត់ចេះជ្រៀងដល់សារតើមានភ្លេងអញ្ចឹងហ៎ភ្លេងហ្មង
អីបងប្រាប់បងប្រាប់គេប្រមាណប្រមាណយកប៉ុណ្ណឹងឲ្យចង់ដឹងថាការជិះលោកគ្រូភ្លេងដាក់បត់ណាដែលត្រូវជាមួយសំលៀកបំពាក់យើងអាយ៉ៃចាគ្រូភ្លេងសម្រាប់អាយ៉ៃមួយមកឃើញខ្ញុំជិះណាមនុស្សគេជិះណាគ្រូរំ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 អត់ចេះហមដែរឥឡូវធ្វើចេះធ្វើចេះគ្រូគ្រូគ្រូអើយកគ្រូគ្រូអាចាញ់គ្រូគ្រូចាញ់ហ៎គាត់ចេះទេបានបានច្រៀងហើយហ៎គាត់ចេះទេចុះឡើងមើលគ្នាយើង3នាក់ខាងណាប៉ាកែច្រៀងជាងខ្ញុំគិតថាពួកឯងប៉ាកែច្រៀងជាងពូដឹងអាចេះច្រៀងហើយបន្តែពូច្រៀងធម្មតាចង់បើកឲ្យបានអ្នកក្លាហានអ្នកកំដរច្រៀងម្ដងលើពូពីអ្នកខាងក្រោយខាងណាប៉ាកែច្រៀងទៅសួរស្អីគេពងភ័យភ្នែកនៅកញ្ចឹងកនោះអឺរុញដាក់អ្នកណាទៀតគេចាញ់បាត់ហើយណារុញហ្នឹងថានៅអ្នកនៅនឹងទៅរុញចុះគេចាញ់បាត់ហើយរុញឲ្យអ្នកណាទេក៏អីសោះឥឡូវអ្នកខាងអូស្អីបានសំដែងដឹងថាគាត់សមត្ថភាពល្អហើយចាចង់ដឹងអ្នកនៅខាងអូទិសម្ដងអរគុណច្រើនអរគុណច្រើនយកពូមកជាងគាត់បានគាត់ក៏លេងសើចបន្តិចទួអញ្ចឹងណាគាត់ឲ្យបានសប្បាយអីឲ្យសប្បាយរីករាយថ្ងៃមង្គលណាមានរុញដល់ណាទេឲ្យជើងអាយ៉ៃម្ដងគាត់នឹកក្នុងចិត្តថាចេះអូយជិះអញរួចមែនអត់ពីឯងបានមែនគាត់ថាអញ្ចឹងណាលើពូកាន់មីក្រូតាមពិតទៅចុងកាលគាត់មកខាងស្រុកគាត់ដូចឆោតនៅប្រទេសអូទ្រីសហ្នឹងដែលមានសិល្បៈអីទៅសម្ដែងនៅក្នុងសិល្បៈខ្មែរយើងដែលមានសិល្បៈខ្មែរយើងទៅសម្ដែងដល់ប្រទេសហ្នឹងអត់អត់ដែលឃើញផងអត់ដែលមានទៅទេណាបើនៅអូស្ត្រាលីនៅអាមេរិកអីមានទៅបាទចុងអញ្ចឹងដល់អូទ្រីសនៅប្រទេសហ្នឹងអត់សូវជួយចិត្តសិល្បៈអីដែរគេដល់សារយើងដល់សារទៅហ៎អត់ដឹងសិល្បៈអីគេអូសិល្បៈដូចជាការរៀបអត់បោករៀបក្រោណាអាបើគាត់អត់ដឹងស្អីគេផងហ្នឹងច្បាស់សិល្បៈមានការសំដែងលោកផោកលោកប្រហុកណាហ្នឹងសិល្បៈសំដែងរួមច្រៀងហ្នឹងសិល្បៈមានណាចាអូមានហ្នឹងគេហៅសិល្បៈអត់ចឹងលោកគ្រូពលេងដាក់ជាងគាត់ហ្នឹងហើយខោលអត់ចេះទេចាំចាំខ្ញុំប្រាប់មានភ្លេងខ្ញុំជួយប្រាប់អូខេតើគ្រូពលេងដាក់មកចង់ដឹងហ្មងឲ្យគាត់ចេះសិល្បៈនៅខាងស្រុកគេងាយជួបបងប្អូនខ្មែរនៅប្រទេសនេះបាក់អាក់ខ្មែរអូចាចេះតាឃើញទេជាជ្រូកបានហើយងបៃរំឆាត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 ភ្លេងទឹកបាត់ឆាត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 អាឡែងឆាតទៅភ្លេងទឹកបាត់ហើយភ្លេងគេលេងមិនឆាតទៀតបានតើអូតោះគ្រូម្ដងទៀតគ្រូម្ដងទៀតគ្រូគាត់ចេះចាប់ដើមចេះនេះមានដងឲ្យលេងយូរម៉េចភ្លេងនឹងនៅផ្ទះយើងហ្នឹងរំរំគ្រូរំគ្រូចកែផងចកែនេះនេះចកែយើងហ្នឹងណាអូនេះអត់ចកែភ្លេងសូមលើកដៃឡើងគោរពខ្ញុំសូមលើកដៃឡើងគោរពមរៀងទាំងដប់អូនសេរសៃអូនសេរសៃអីអូយតាំងទ្រូងហ៎បងច្បាស់ឲ្យចេះតិចតិចគ្នាអត់ធ្លាប់រៀនម្ដងរៀនគាត់ហ៎ចឹងរៀនគាត់ឲ្យចេះខ្ញុំសូមលើកដៃឡើងគោរពទៅដល់ប្រទេសគាត់វិញជាមើលឃើញគេខ្ញុំសូមលើកដៃឡើងគោរពពេញអូទ្រីសនឹងអស់សាថ្មីអូនខ្ញុំអូយប្អូនខ្ញុំទៀតងាប់ដល់ប្អូនទៅទៀតហើយប្អូនខ្ញុំច្រៀងច្រៀងឲ្យប្អូនឲ្យប្អូនខ្ញុំជួយខ្ញុំទៅខ្ញុំម្នាក់ឯងខ្ញុំភ័យឲ្យប្អូនខ្ញុំជួយខ្ញុំទៅអំបានគាត់ចេះគាត់ចេះអត់ជួយគាត់អត់ធ្លាប់សិល្បៈលេងដល់នោះអត់អីទេអញ្ចឹងអរគុណហើយបងចាអរគុណណាជូនពរសុខភាពល្អសំណាងល្អរកទទួលទានមានបានអរគុណទាំងអស់គ្នាហើយគេសុំមែនបងប្អូនបង្កើតណោះមុខស្តៀងគ្នាប៉ុន្តែមៀតខុសគ្នា
ប៉ុន្តែស្អាតស្អាតដូចគ្នាគួរឲ្យស្រឡាញ់ណាមានគ្រួសារនៅនៅឲ្យជូនពរឲ្យឆាប់បានគ្រួសារឆាប់ឆាប់ណាចង់បានអ្នកនៅអូត្រីសឬមួយចង់បានអ្នកនៅស្រុកខ្មែរចង់បានបាទចាម៉ែអើថាឲ្យយកថាយកស្រុកខ្មែរចាយកស្រុកខ្មែរហ្នឹងទៅល្អស្រីខ្មែរស្អាតស្អាតម៉ែអើស្រីខ្មែរយើងស្អាតស្អាតប្រកែឆ្លាតទៀតសំខាន់គេនិយាយត្រង់ថាម៉ែអើឲ្យយកស្រុកខ្មែរអូប៉ាម៉ាក់មែនអូនេះម៉ែអើគេនិយាយប្រខំកូនមែនអើអត់ទេគាត់ធ្វើចឹងត្រូវហើយអីឃើញនេះគាត់មកការដល់ស្រុកខ្មែរស្រីស្រុកខ្មែរយើងស្រួលអាចលៀមតលាប់តាមពីគាត់ឯងទៅយកនៅអូត្រីធ្វើអីអញខ្លាចជន់ហោះណាហេតុជីកតកាចុងកាបងប្អូននៅស្រុកខ្មែរច្រើនហើយយើងខ្មែរយើងគោរពពិធីលៀមតលាប់តាមប្រពៃណីខ្មែរឆ្លៀកចឹងតម្រងបុរាណប្រពៃណីគាត់ថាស្រស់ស្អាតណាស់ហើយជាពិសេសមើលអ្នកម្ដាយបាទលោកយាយលោកតាគាត់ថាឆ្លៀកពាក់ត្រូវតាមតម្រងប្រពៃណីបុរាណស្អាតពិតជាស្អាតសមមានអីស្អាតជាងសម្លៀកបំពាក់ខ្មែរទេបងណាហើយមិនងាយមានកម្មវិធីបានចូលរួមឬថាចូលរួមកម្មវិធីនេះតើមានឆ្លៀកជាហូលប្រមូលចឹងបានស្អាតចាហើយក៏អរគុណដល់លោកឪពុកអ្នកម្ដាយលោកយាយលោកតាពុកម៉ែពូមីងបងប្អូនទាំងអស់ផងដែរដែលតែងតែស្រឡាញ់គាំទ្រយើងខ្ញុំចាអរគុណរកកំហុសឆ្គងកាត់ឡើងដោយអចេតនាខន្តីអភ័យទោសព្រោះគោបំណងគ្រាន់តែចង់ឲ្យពុកម៉ែបងប្អូនបានសើចបានសប្បាយបានសប្បាយទេទីមកគល់តែប៉ុណ្ណោះចាព្រោះកម្មវិធីតម្រងប្រពៃណីបុរាណលោកគ្រូអាចារ្យលោកមហាបានរៀបចំល្អអស់ហើយទៅតាមប្រពៃណីខ្មែរឥឡូវហ្នឹងគាត់នឹងត្រូវធ្វើកិច្ចបន្តទៀតព្រោះយើងនៅមានសែនព្រេងចង់ដៃបន្តណាម្ចាស់បងអូខេម្ចាស់អូនចឹងអូនឯងលើកដៃយើងបូសួនតាមដល់អូនណាយើងខ្ញុំសំលឹកថាបួងសួងដល់អង្គស្កទេវរាជដាច់ទីបដាលើកថាបួងសួងកណ្ណាសូមលោកបានប្រទាននៅកំបិតកោកៃកន្ត្រែងក្រប្រាក់និងទឹកស្រីបែបកាបានលើកអីទេវតាដោយសេចក្តីប្រាថ្នាបួងសួងព្រមបានព្រមអូនហើយណាចាំទទួលយកហោះតាអូនអឺបានមែនអូនណាមកដាក់ឲ្យស្រួលនេះឲ្យវត្ថុទៅនិឋានសួរចឹងលោកគ្រូភ្លេងទាំងនេះដាក់មកឃ្លាមកគ្រូចាប់ពូអូនណាចាំពុកអើយអើហងអើអើយចាំពុកអោតាអើយអូនណាចាំពុកអើយអើហងអើអើយចាំពុកអោតាអើយយើងនាំកាន់ត្រៃអើអើអើយជូនលោកអស់មេបាយើងនាំកាន់ត្រៃអើអើអើយជូនលោកអស់មេបាកាន់ត្រៃមាសក្រាំងប្រាំងអើអើអើយទឹកស្រីបីប្រការកាន់ត្រៃមាសក្រាំងប្រាំងអើអើអើយទឹកស្រីបីប្រការហើយកាត់ហើយកាលណាអើអើអើយកាត់មាសអោកាត់ប្រាក់ណាអើយហើយកាត់ហើយកាលណាអើអើអើយកាត់មាសអោកាត់ប្រាក់ណាអើយអរគុណហើយលោកគ្រូភ្លេងទាំងឡាយអញ្ចឹងអូនណា